វីដេអូនេះខ្ញុំធ្វើសម្រាប់ទាំងអស់គ្នាដែលចង់ live វីដេអូឲ្យមានអ្នកមើលច្រើនជាងមុន live វីដេអូឲ្យទាក់ទាញជាងមុន live វីដេអូឲ្យមានប្រជាប្រិយភាពជាងមុននៅលើ Facebook ក្នុងវីដេអូនេះខ្ញុំនឹងលើកបង្ហាញអំពីបុរសម្នាក់ដែលអ្នកទាំងអស់គ្នាប្រហែលជាស្គាល់គាត់ហើយនៅលើបណ្ដាញសង្គមនៅក្នុងស្រុកខ្មែរយើងគឺខ្ញុំលើកអំពី Heng Heng គឺជាមនុស្សម្នាក់ដែលចាប់ផ្ដើមរកស៊ីពីអ្នកលក់ទូរស័ព្ទដៃរហូតក្លាយទៅជាម្ចាស់ហាងលក់កាបូបមួយដ៏ល្បីមែនទែននៅក្នុងស្រុកខ្មែរដែលទាំងអស់គ្នាស្គាល់គាត់ថាជាស្ថាបនិករបស់យីហោតោះទិញបច្ចុប្បន្នយីហោតោះទិញមានអាស័យដ្ឋាននៅក្នុងបូរីពេញហួតបឹងស្នោហើយយីហោមួយនេះបានក្លាយទៅជាយីហោកាបូបមួយដែលមានប្រជាប្រិយភាពគួរសមនៅលើបណ្ដាញសង្គមហើយក៏មានគ្នាយើងជាច្រើនដែលបានទស្សនាការ live របស់ Heng ហើយខ្ញុំជឿថាទាំងអស់គ្នាប្រហែលជាស្គាល់គាត់នៅក្នុងរូបភាពអង្គុយជាប់ខ្ញុំនេះថ្ងៃនេះមានរឿងមួយដែលខ្ញុំចង់បង្ហាញទៅកាន់ទាំងអស់គ្នាថាគាត់គឺជាមនុស្សម្នាក់ដែលទាំងអស់គ្នាគួរតែរៀនសូត្រតាខ្ញុំមិនហ៊ានអួតទេថាគាត់ខ្លាំងក៏ប៉ុន្តែអ្វីដែលខ្ញុំដកស្រង់បានអ្វីដែលខ្ញុំរៀនសូត្រពីគាត់បានខ្ញុំយកមកចែកម្លែកទាំងអស់គ្នាព្រោះអីខ្ញុំធ្លាប់បានជួបសម្ភាសន៍ផ្ទាល់ជាមួយនឹងគាត់ដល់ហាងរបស់គាត់ផ្ទាល់តែម្ដងអញ្ចឹងខ្ញុំបានជជែកវែកញែកច្រើនមែនទែនពាក់ព័ន្ធជាមួយនឹងទេពកោសល្យនៃការ live គឺដូចជាតិចនិចនៃការ live វីដេអូរបស់គាត់ហើយខ្ញុំគិតថាវាសំខាន់សម្រាប់ទាំងអស់គ្នាខ្ញុំចាំបានថាកាលពីប្រហែលខែមុននេះគាត់បានធ្វើកាបូបមួយដែលរំលេចទៅដោយផ្ការំដួលរបស់ខ្មែរវាធ្វើឲ្យប្រជាប្រិយភាពរបស់តោះទិញនឹងឡើងមកកម្រិតទៀតហើយកាបូបនឹងទទួលបានប្រជាប្រិយមែនទែនអញ្ចឹងថ្ងៃនេះខ្ញុំនឹងបង្ហាញទៅកាន់ទាំងអស់គ្នានៅគោលការណ៍ចំនួន4ដែលខ្ញុំបានដកស្រង់ពីអ្វីដែលហេងបាននិយាយហើយខ្ញុំនឹងបង្ហាញទៅកាន់ទាំងអស់គ្នាហើយខ្ញុំនឹងបន្ថែមនៅចំណុចខ្លះជូនទៅកាន់ទាំងអស់គ្នាថាតើគេ live វីដេអូយ៉ាងម៉េចបានវាមានតេកទៀងហើយ live យ៉ាងម៉េចបានធ្វើឲ្យអ្នកទិញនឹងមានអារម្មណ៍ថាចង់មើលវីដេអូ live របស់យើងអញ្ចឹងទី1អ្វីដែលខ្ញុំបានដកស្រង់ចេញពីសម្ដីរបស់ហេងនៅក្នុងវីដេអូឬក៏ក្នុងការសម្ភាសន៍ដែលខ្ញុំជួបគឺទី1ក៏ថាមុននឹងយើង live នឹងយើងក៏គួរមើលពេលវេលានៃការ live របស់យើងដែរគាត់ថាវាមិនអាស្រ័យទៅលើមនុស្សគ្រប់គ្នាសិតតែកំណត់ម៉ោងថា live ម៉ោងនេះត្រូវទេវាអាស្រ័យទៅលើអតិថិជនគោលដៅរបស់យើងវាសំខាន់ដល់ថាពេលខ្លះយើង live ភ្ញៀវគាត់ដេកអញ្ចឹងភាពជោគជ័យរបស់ហេងមួយចំនួនធំគឺគាត់ live ចំម៉ោងដែលភ្ញៀវរបស់គាត់កំពុងតែមើលអញ្ចឹងខ្ញុំមិនប្រកបបជាទៅកាន់ទាំងអស់គ្នាទេថាទាំងអស់គ្នាអាចគួរយកតម្រាប់តាមហេង live ម៉ោងប្រមាណប៉ុន្តែចំណុចមួយនេះគឺជាចំណុចសំខាន់មែនទេហាមដាច់ខាតកុំឲ្យអ្នកទាំងអស់គ្នា live ចំពេលដែលភ្ញៀវដេកទេ live ចំពេលដែលភ្ញៀវរវល់អញ្ចឹងទាំងអស់គ្នាគិតមើលថាខ្ញុំឧទាហរណ៍អ្នកលក់កាបូបឧទាហរណ៍របស់ហេងអ្នកលក់កាបូបអញ្ចឹងសួរថាកាបូបរបស់គាត់ភ្ញៀវប្រភេទណាដែលជាអ្នកទិញកាបូបរបស់គាត់អញ្ចឹងភ្ញៀវដែលទិញកាបូបរបស់គាត់គឺជាស្ត្រីស្ត្រីមេផ្ទះស្ត្រីដែលមានជីវភាពក្រាន់បើដែរអញ្ចឹងសំណួរសួរថាតើពេលណាដែលគាត់ប្រើប្រាស់ទូរស័ព្ទដៃពេលណាដែលគាត់មើលទូរស័ព្ទដៃពេលណាដែលគាត់លេង Facebook អញ្ចឹងឧទាហរណ៍ថាគាត់ងើបពីផឹកឡើងជាធម្មតាគាត់ប្រហែលជាធ្វើការហត់ពីយប់ឬក៏គាត់អត់ទាន់ងើបទៅធ្វើការគាត់អាចនៅសម្រានរយៈពេលម៉ោង7ម៉ោង8ម៉ោង9អីចឹងទៅគាត់អាចងើបមកគាត់អាចទាញទូរស័ព្ទគាត់មកមើលឬក៏មួយទៀតចំពេលដែលគាត់រួចកិច្ចការផ្ទះពីបាយល្ងាចហើយគាត់មានពេលទំនេរជាមួយគ្រួសារម៉ោង7ម៉ោង8ល្ងាចហ្នឹងគឺគាត់ចាប់ផ្ដើមមានពេលទំនេរអាចនឹងកាន់ទូរ
ស័ព្ទបានណាអញ្ចឹងជាពេលវេលាដែលយើងគួរឡាយទាំងអស់គ្នាមិនមែនចេះតែឡាយតាមចិត្តទេអញ្ចឹងទាំងអស់គ្នាគួរតែមើលម៉ោងផងដែរខ្ញុំរីកមិនឲ្យទាំងអស់គ្នាមើលអាយុបត់របស់ភ្ញៀវខ្លះនៅក្នុងការឡាយអញ្ចឹងអ្វីដែលជាជោគជ័យរបស់ហេងនោះគឺពាក់ព័ន្ធជាមួយនឹងម៉ោងឡាយអញ្ចឹងទាំងអស់គ្នាមើលខ្លួនឯងវិញទៅថាគួររៀនសូត្រពីហេងទេអ្វីដែលគាត់ធ្វើកន្លងមកគឺគាត់មើលទៅលើអាយុបត់របស់ភ្ញៀវគាត់តើភ្ញៀវគាត់ទំនេរពេលណាហើយក៏គួរឡាយពេលណាឡាយចំពេលដែលភ្ញៀវទំនេរវាចំណេញជាងអញ្ចឹងមានភ្ញៀវមើលកាន់តែច្រើនធ្វើឲ្យភ្ញៀវshare កាន់តែច្រើនចាប់អារម្មណ៍ចូលមើលរបស់យើងកាន់តែច្រើនហើយចំគោលដៅទៀតនេះជាចំណុចទី1ឡាយឲ្យមើលពេលវេលាឲ្យមើលអាយុបត់របស់ភ្ញៀវផងថាភ្ញៀវទំនេរពេលណាភ្ញៀវអាចមើលការឡាយរបស់យើងបានដែរអត់ទី2គឺហេងបានប្រាប់ខ្ញុំថាអីដែលគាត់ឡាយទៅមានអ្នកមើលច្រើនហ្នឹងគឺពាក់ព័ន្ធជាមួយនឹងរូបអារម្មណ៍នៅក្នុងការឡាយគាត់និយាយថាមនុស្សយើងពេលខ្លះដល់ពេលដែលគាត់ចាប់ផ្ដើមឡាយវីដេអូភាគច្រើនខ្ញុំជឿថាអាចនឹងភ្លេចកន្លែងចំណុចមួយនេះខ្ញុំជឿថាដល់ពេលដែលយើងមើលវីដេអូរបស់ហេងនៅក្នុងការឡាយរបស់គាត់ណាគាត់អត់ដែលមុខកញ្ញើទេគឺគាត់ឲ្យញឹមរីករាយនាំអតិថិជននឹងសើចពេញឡាយរបស់គាត់អញ្ចឹងវាគឺជាទេពកោសលមួយដែលអ្នកទាំងអស់គ្នាគួរតែដោះខាត់ទៅណាការឡាយគឺដាច់ខាត់ត្រូវតែរៀបចំខ្លួនឲ្យស្រស់ស្អាតធ្វើម៉េចឲ្យមានភាពទាក់ទាញនៅក្នុងការឡាយហើយកុំនិយាយលក់ច្រើនពេកកុំនិយាយលក់ច្រើនពេកនិយាយលក់តែល្មមទៅបានហើយហើយក្រៅពីនឹងយើងអាចយកពេលមួយជជែកលេងជាមួយអតិថិជនឬក៏មាន promotion អីពិសេសអាចបង្កើតវានៅក្នុងបរិយាកាសមួយនឹងទៅអញ្ចឹងអ្វីជារួមដែលខ្ញុំដកស្រង់ចេញពីហេងមកគឺពាក់ព័ន្ធជាមួយនឹងរូបអារម្មណ៍នៅក្នុងការឡាយធ្វើម៉េចបង្កើតអារម្មណ៍មួយឲ្យភ្ញៀវសប្បាយចិត្តនៅក្នុងការឡាយរបស់យើងបែកចេញពីហេងបន្តិចខ្ញុំសូមនិយាយពាក់ព័ន្ធជាមួយនឹងការបង្កើតរូបអារម្មណ៍នៅក្នុងការឡាយជាទូទៅឆ្លងកាត់អ្វីដែលខ្ញុំបាន research កន្លងមកគេថាមនុស្សយើងមានអារម្មណ៍ល្អឬមានអារម្មណ៍ទាក់ទាញនៅក្នុងការឡាយតែរយៈពេល5វិនាទីដំបូងទេបើក្នុង5វិនាទីហ្នឹងទាំងអស់គ្នាមិនអាចទាក់ទាញអារម្មណ៍របស់ភ្ញៀវបានទេទាំងអស់គ្នាមិនអាចទាក់ទាញភ្ញៀវឲ្យចូលមើលរបស់យើងបានទេអញ្ចឹងទាំងអស់គ្នាអាចមើលតិចទៅនៅក្នុងការឡាយល្បីល្បីភាគច្រើននៅលើបណ្ដាញសង្គមទាំងអស់គ្នាអាចមើលថាភាគច្រើនគេឡាយវីដេអូគឺគេចូលចិត្តបង្កើតនៅអ្វីទាក់ទាញមួយដែលធ្វើឲ្យយើងអូសទូរស័ព្ទទៅយើងឈប់មើលវីដេអូរបស់គេអញ្ចឹងនៅក្នុងហ្នឹងគេហៅថា first impression នៅក្នុងសភាអាត់3ខ្ញុំក៏មានតែសេពីការបង្កើត first impression នឹងដែរហើយនៅក្នុងសិក្ខាសាលាភាគច្រើនខ្ញុំនិយាយរឿង first impression នឹងច្រើនfirst impression នឹងគឺជាការបង្កើតនៅរូបភាពមួយដែលទាក់ទាញអារម្មណ៍ភ្ញៀវឲ្យភ្ញៀវចូលទៅមើលសកម្មភាពឡាយលក់របស់យើងអញ្ចឹងទាំងអស់គ្នាអាចឃើញនៅក្នុងប្រទេសថៃអីគេឡាយដាក់រូបទន្សាយគេឡាយគូមុខគូមាត់អីអញ្ចឹងណាអញ្ចឹងវាជារូបភាពមួយដែលធ្វើឲ្យយើងទាក់អារម្មណ៍ឲ្យចូលទៅមើលរបស់គេអញ្ចឹងហើយអាហ្នឹងគេហៅថា first impression អញ្ចឹងអ្នកឡាយវីដេអូភាគច្រើនត្រូវមានអារូបអារម្មណ៍នៅក្នុងការឡាយនឹងដែរអញ្ចឹងហេងគាត់យករូបមន្តមួយគឺគាត់ចូលចិត្តបង្កើតអីដែលរាយឲ្យភ្ញៀវរបស់គាត់ណាអញ្ចឹងយើងទាំងអស់គ្នាអាចនឹកមើលឬអីផ្សេងដែលតាក់ទាញភ្ញៀវមើលអាចមានគំនិតអីផ្សេងផ្សេងនៅក្នុងការធ្វើម៉េចឲ្យភ្ញៀវចូលមើលការ live របស់យើងហើយចូលសប្បាយរីករាយជាមួយយើងអាហ្នឹងទៅផៅតអ្នកលក់ដែលគាត់បើដែរចំណុចទី3ពាក់ព័ន្ធជាមួយនឹងការរៀបចំខ្លួនការរៀបចំខ្លួននេះគឺជារឿងសំខាន់បំផុតនៅក្នុងការ live វីដេអូសម្រាប់អ្នកលក់ online ជាបទពិសោធន៍របស់ហេងតាមអ្វីដែលខ្ញុំបានជួបសម្ភាសជាមួយគាត់គាត់និយាយថាការរៀបចំខ្លួនរបស់គាត់
គឺគាត់មានតិចនិចពិសេសមួយគឺគាត់ពាក់អាវហ្នឹងគឺពួរឲ្យប្រច្រាស់គ្នាជាមួយនឹងផលិតផលមានន័យថាបើសិនជាផលិតផលកម្ពូបគាត់ពួរខ្មៅគាត់ទៅពាក់អាវពួរសអញ្ចឹងបើសិនជាគាត់មើលទៅថាថ្ងៃហ្នឹងគាត់លក់កម្ពូបពួរខ្មៅភាកច្រើនគឺគាត់ពាក់អាវពួរសនៅពេលដែលគាត់ live video ហេតុអីមិនគាត់ធ្វើអញ្ចឹងជាទូទៅនៅពេលដែលយើង live គឺវាកង់ពលឺកាលណាកង់ពលឺផលិតផលរបស់យើងកាលណាពួរដូចគ្នាជាមួយនឹងអាវវាអត់លិចទេអញ្ចឹងនេះជាតិចនិចមួយរបស់ហេងអ្នកទាំងអស់គ្នាអាចរៀនសូត្រពីគាត់បានគឺនៅពេលដែលយើងរៀបចំខ្លួនហ្នឹងគឺយើងស្លៀកពាក់យ៉ាងម៉េចឲ្យពណ៌រាងប្រច្រាស់គ្នាជាមួយនឹងផលិតផលបានយើងកាន់បង្ហាញទៅវាមានភាពលេចធ្លោនៅក្នុងកញ្ចក់អេក្រង់របស់ទូរស័ព្ទរបស់យើងអញ្ចឹងទាំងអស់គ្នាអាចមើលពីបបិសោតរបស់គាត់ហើយយួរបបិសោតគាត់ទៅប្រើប្រាស់បាននៅក្នុងការ live របស់អ្នកទាំងអស់គ្នាមួយទៀតការរៀបចំខ្លួននឹងវាជារឿងសំខាន់មែនតើខ្ញុំងាកចេញពីហេងបន្តិចការស្លៀកពាក់ឲ្យប្រជាគ្នាជាមួយផលិតផលនឹងវាមកផ្នែកទៅតែមកផ្នែកទៀតគឺពាក់ព័ន្ធជាមួយនឹងការរៀបចំបរិវេណបរិយាកាសជុំវិញការ live របស់យើងនឹងក៏ជាផ្នែកសំខាន់បំផុតដែលអ្នកទាំងអស់គ្នាគួរតែគិតពិចារណាដែរគេទិញផលិតផលយើងដោយសារតែយើងនឹងវារៀងក្រាន់បើជាងគេគេទិញផលិតផលរបស់យើងដោយសារគេមើលយើងនឹងលៀងរៀងស្ដុកស្ដំជាងគេបន្តិចដែរបើសិនយើងនៅតែ live ទៅនៅជាប់ background ពីក្រោយមានខោអាវអញ្ញាអញ្ញៃមានជាប់ពីងពីងសបុកពីងពីងអីពីក្រោយនឹងក៏គេអត់ទិញយើងដែរអញ្ចឹងអាចទាំងអស់គ្នាមានរាងនอนអីមកលមមអីមកឬក៏មានជាសាឡុងអីមើលទៅវាដូចជា luxury ដូចជា high class បន្តិចមកវាអាចធ្វើឲ្យអារម្មណ៍នៅក្នុងការទស្សនារបស់អតិថិជននឹងក៏វាកើនឡើងមកផ្នែកដែរមានអ្នកលក់ជាច្រើនដែលគាត់និយាយថាគាត់ថែមផលិតផលឲ្យគេក៏ប៉ុន្តែទាំងអស់គ្នាសម័យមើលបន្តិចបើយើងមើលទៅរៀងដូចមិនគួរឲ្យទុកចិត្តណាហើយយើងប្រឹងថែមឲ្យគេទាំងអស់គ្នាគិតមើលគេថាយើងបោកគេដែរអញ្ចឹងអាពាក្យថាថែមនឹងគឺសម្រាប់អ្នកដែលគេមានធូរធារអ្នកដែលគេគិតថាក្នុងលំដាប់មួយខ្ពស់ហើយបានគេថែមឲ្យភ្ញៀវបានអញ្ចឹងយើងគិតមើលថាយើងទៅថែមឲ្យភ្ញៀវយ៉ាងម៉េចបើយើងមើលទៅរៀងដូចជាជុំវិញខ្លួនរបស់យើងដូចគ្មានអីមួយដែលជាសញ្ញាថាយើងនឹងវាក្រាន់បើផងហ្នឹងមើលទៅ background របស់យើងនៅអញ្ញាអញ្ញៃពីក្រោយហ្នឹងក៏វាជាសញ្ញាអាក្រក់មួយសម្រាប់អ្នកមើលផងដែរអញ្ចឹងទាំងអស់គ្នាអាចគិតគូរបន្តិចលើបញ្ហាទាំងអស់ហ្នឹងទីមួយតកតងជាមួយនឹងការរៀបចំខ្លួននៅក្នុងការ live តាំងពីចំណាំងពន្លឺតាំងពី background ខាងក្រោយតាំងពីការរៀបចំខ្លួនផាត់មុខអីធ្វើសក់ស្លៀកពាក់អីហ្នឹងគឺគិតគូរទៅលើបញ្ហាហ្នឹងមួយផ្នែកទៅហើយមួយផ្នែកទៀតទាំងអស់គ្នាអាចលើកយកបទពិសោធន៍របស់ហេងមកប្រើបានគឺបងប្អូនអាចស្លៀកពាក់សម្លៀកបំពាក់ណាមួយដែលពណ៌យ៉ាងច្រាស់គ្នាមួយផលិតផលទៅអញ្ចឹងមិនចាំបាច់ទៅហេងនិយាយទេបងប្អូនអាចមើលឃើញតែខ្លួនឯងថាកាលណាយើងកាន់ផលិតផលមួយដែលមានពណ៌ដូចខោអាវរបស់យើងណាវាមិនសូវជាលេចធ្លោប៉ុន្មានទេអញ្ចឹងអាការបង្ហាញទៅភ្ញៀវក៏វាមើលអត់សូវច្បាស់ដែរអញ្ចឹងនេះជាចំណុចទី3 ដែលខ្ញុំគិតថាទាំងអស់គ្នាអាចនឹងយកទៅអនុវត្តបាននៅក្នុងការ live របស់អ្នកទាំងអស់គ្នាមួយទៀតចំណុចទី4តាមបទពិសោធន៍របស់ហេងនិយាយថានៅពេលដែល live លក់ផលិតផលមួយអតិថិជនប្របាក់ចាំអីគេឧទាហរណ៍ថាលក់លេមួយទៅចោះមានអាចឈុតថែស្បែកថ្ងៃឈុតសពេលយប់ណា scrap ថែសម្រស់អីអញ្ចឹងមានច្រើនមុខកាបូបក៏ដូចគ្នាមាន Gucci មាន Levi's មានអីសពគ្រប់បែបយ៉ាងអញ្ចឹងមានមក Gucci មួយមុខហ្នឹងណាមានសាយមានពួយខុសគ្នាច្រើនម៉ូដណាអញ្ចឹងប្របាក់ចាំណាអញ្ចឹងតិចនិចរបស់ហេងធ្វើម៉េចឲ្យទាំងអស់គ្នាហេងគាត់ដាក់ឈ្មោះឲ្យផលិតផលរបស់គាត់
ឧទាហរណ៍ថាមានកាបូបនឹងមួយដែលស្អាតស្អាតជាងគេប្រចាំខែមករាអញ្ចឹងក៏ដាក់ថារាជនីខែមករាអញ្ចឹងទាំងអស់គ្នាគ្រាន់តែស្ដាប់ភ្លេងទាំងអស់គ្នាចង់ដឹងជំរាជនីខែមករាគេនឹងស្អីគេឬមួយទៀតមយូរាខែមករាអីអញ្ចឹងទៅអញ្ចឹងទាំងអស់គ្នាអាចមើលឃើញចំណុចនេះមួយគឺនៅពេលដែលគាត់បង្ហាញឈ្មោះនឹងទៅអតិថិជនរបស់គាត់ឆ្ងល់មែនទែនថាតើអាប្រជានីខែមករាហ្នឹងតើជាកាបូបម៉ូតអីអញ្ចឹងគេចំណាំមើលគេចង់ដឹងគាត់តែយើងលើកមកគឺអតិថិជនគាត់ចំណាំបានបាត់ទៅហើយដូចគ្នាជាមួយនឹងគ្នាយើងភាកច្រើនទៀតដែលក្នុងលក់គ្រឿងសំអាងហ្នឹងភាកច្រើនទាំងអស់គ្នាកុំព្យាយាមលើកយកមុខមួយមួយហ្នឹងដោយឈ្មោះវាយកមកប្រើច្រើនពេកទាំងអស់គ្នាប្រមាថចាំភ្នៀវគាត់ប្រមាថចាំមែនទែនអញ្ចឹងខ្ញុំឃើញគ្នាយើងមួយចំនួនទៀតគាត់ចេះធ្វើអញ្ចឹងគាត់ដាក់ឈ្មោះថាឈុតទេបអបសឈុតសហោះអីអញ្ចឹងទៅអញ្ចឹងវាមានឈុតរបស់វានឹងយើងមិនចាំបាច់ប្រាប់ថាឈុតនឹងគឺជាម៉ូតស្អីស្អីទេយើងគាត់តែដាក់ឈ្មោះទៅលើឈុតនឹងទៅវាជាផ្នែកមួយនៃការតាក់ទាញដែរអញ្ចឹងនេះគាត់ទៅជាកលិះមួយរបស់ហេងដែលគាត់បានធ្វើកន្លងមកនៅក្នុងការ live របស់គាត់ហើយគាត់បាន share មកកាន់ពួកយើងហើយពួកយើង share ទៅកាន់ទាំងអស់គ្នាគឺពាក់ព័ន្ធជាមួយនឹងការដាក់ឈ្មោះឲ្យផលិតផលអញ្ចឹងកាលណាយើងនិយាយពីឈ្មោះផលិតផលយើងអាចបកកលភាពតាក់ទាញមកកម្រិតទៀតទៅឲ្យផលិតផលរបស់យើងអញ្ចឹងទាំងអស់គ្នាអាចយកទៅអនុវត្តតាមហេងទៅបើសិនជាត្រូវខ្ញុំគិតថាវាអាចជួយឲ្យអ្នកទាំងអស់គ្នាកើនការលក់មកកម្រិតទៀតហើយមួយទៀតពាក់ព័ន្ធជាមួយនឹងការដាក់ឈ្មោះនឹងក៏យើងគួរតែជ្រើសរើសឈ្មោះណាមួយដែលមើលទៅគួរឲ្យតាក់ទាញស៊ីគ្នាជាមួយនឹងផលិតផលរបស់យើងដែរណាកុំចេះតែដាក់អញ្ចឹងខ្ញុំជឿថា4ចំណុចនេះវាជាផ្នែកទូចមួយដែលជួយឲ្យអ្នកទាំងអស់គ្នាបង្កើតនូវគំនិតថ្មីមួយទៀតនៅក្នុងការបោះជំហានមកជំហានទៀតទៅកាន់អវ័យដែលជាចំណុចមួយដែលតាក់ទាញជាងមុនណាប៉ុន្តែទាំងអស់គ្នាអាចប្រើប្រាស់បច្ចេកវិទ្យាមួយចំនួនជំនួយដល់ការ live ខ្លះទៅពាក់ព័ន្ធជាមួយនឹងការ boost ការ live ឬក៏ការជួល page ការអីហ្នឹងគឺយើងជាផ្នែកមួយទៀតដែលយើងអាចប្រើមកផ្នែកទៀតនៅក្នុងការប្រើប្រាស់បច្ចេកវិទ្យានៅក្នុងការជួយដល់ការ live របស់យើងហើយមកផ្នែកទៀតទាំងអស់គ្នាអាចរៀនសូត្រពីការបិទការលក់មួយចំនួននៅក្នុងការ live ហើយអ្វីដែលខ្ញុំបារម្ភបំផុតគឺបច្ចុប្បន្ននេះពាក់ព័ន្ធជាមួយនឹងគ្នាយើងមួយចំនួនធំដែលមិនទាន់ចេះ live video ហើយមួយចំនួនទៀតគាត់នៅមានភាពខ្មាស់អៀនច្រើនណាអញ្ចឹងខ្ញុំពីចំណុចធ្វើវីដេអូមួយចំនួនធំពាក់ព័ន្ធជាមួយនឹងបំផុសគំនិតឲ្យអ្នកទាំងអស់គ្នាក្លាហានជាងមុនហ៊ានជាងមុនហើយរឹងមាំជាងមុននៅក្នុងការលក់អញ្ចឹងនៅក្នុងសភៅអាត3របស់ខ្ញុំក៏ខ្ញុំមានទៅសេដែរពាក់ព័ន្ធជាមួយនឹងការជំនះរនាំងភ័យខ្លាចដែលខ្ញុំបានដកស្រង់ចេញពីជីវិតរបស់គ្នាយើងមួយចំនួនដែលគាត់លក់អនឡាញហ្នឹងណាខ្ញុំបានដកស្រង់វាមកទៅសេនៅក្នុងសភៅមួយក្បាលនេះផងដែរទាំងអស់គ្នាអាចទៅទិញបាននៅតាមបណ្ណាគារផ្សេងផ្សេងឬក៏ទម្លាក់លេខនៅខាងក្រោមខមមិនមួយវិញទៀតដើម្បីឲ្យអ្នកទាំងអស់គ្នាទទួលបាននៅចំណេះដឹងក៏ដូចជារឹងមាំក្នុងរយៈពេលយូរអង្វែងហើយទាំងអស់គ្នាអាចនៅជាមួយខ្ញុំនៅជាមួយលោកគ្រូធេរាបានយូរអង្វែងខ្ញុំមានបង្កើតក្លឹបមួយគឺក្លឹបអ្នកលក់អនឡាញអញ្ចឹងទាំងអស់គ្នាអាចចុះឈ្មោះតាមរយៈលេខទូរស័ព្ទដែលខ្ញុំដាក់នៅ description ខាងលើទាំងអស់គ្នាអាចចុះឈ្មោះជាមួយនឹងខ្ញុំជាមួយនឹងលោកគ្រូធេរាដែលគាត់កាន់ខាងផ្នែក Facebook page ទាំងអស់គ្នាអាចរៀនជាមួយខ្ញុំក្នុងរយៈពេលមួយឆ្នាំពេញគឺខ្ញុំអាចជួយអ្នកទាំងអស់គ្នាបាននៅក្នុងលក្ខខណ្ឌមួយគឺជួយបង្វឹកទាំងអស់គ្នានៅក្នុងផ្នែកលក់នៅក្នុង group Facebook ហើយមកផ្នែកទៀតគឺគ្រូធេរាគាត់ជួយអ្នកទាំងអស់គ្នាលើផ្នែក Facebook page ទៅលើការ boost ទៅលើការធ្វើ marketing មួយចំនួនហើយមកផ្នែកទៀតខ្ញុំចង់ឲ្យក្លឹបមួយនេះក្លាយទៅជាកន្លែងមួយដែលអ្នកទាំងអស់គ្នាអាចរកអីក៏បានដែរទាំងអស់គ្នាអាចរក supplier មួយចំនួនដូចជាអ្នកកាន់ page ដូចជាអ្នក design ដូចជាអ្នកផលិត video ដូចជាអ្នកក្រុមការងារដឹកជញ្ជូននិងក្រុមការងារមួយចំនួនទៀតដែលខ្ញុំមាននៅក្នុងដៃស្រាប់អញ្ចឹងទាំងអស់គ្នាអាចចូលនៅក្នុងក្លឹបនេះទាំងអស់គ្នាអាចស្វែង
ងរកអ្នកផ្គត់ផ្គង់ឬក៏ជា supplier មួយចំនួនបានពីខាងក្លឹបអ្នកលក់អនឡាញមួយហ្នឹងអញ្ចឹងតម្លៃនៃការចូលរួមគឺមួយឆ្នាំយើងគិត$150ជូនអ្នកទាំងអស់គ្នាតែខ្ញុំគិតថាតម្លៃមួយនេះវាសមរម្យមែនទែនសម្រាប់អ្នកលក់អនឡាញអញ្ចឹងបើអ្នកទាំងអស់គ្នាគិតថាខ្លួនឯងនៅមានកម្រិតទេខ្លួនឯងចង់រៀនសូត្របន្ថែមខ្លួនឯងចង់ដើរទៅមុខបានលឿនអញ្ចឹងទាំងអស់គ្នាអាចចូលរួមជាមួយនឹងក្លឹបអ្នកលក់អនឡាញនេះយើងនឹងនៅជាមួយអ្នកទាំងអស់គ្នារយៈពេលមួយឆ្នាំពេញខ្ញុំនឹងចំណាយពេលបង្វឹកអ្នកទាំងអស់គ្នាតាមរយៈក្រុមទាំងអស់គ្នាមានអីសួរខ្ញុំទាំងអស់គ្នាមានអីសួរលោកគ្រូធេរ៉ាហើយយើងនឹងចាប់ផ្ដើមដំណើរការក្លឹបនេះនៅថ្ងៃទី7ខែមិនិនាឆ្នាំ2020នេះដោយយើងចាប់ផ្ដើមចូលជា member នៅCJCC ទាំងអស់គ្នាអាចចុះឈ្មោះទៅហើយថ្ងៃទី7យើងទៅចូលរួមក្នុងកម្មវិធីនឹងទាំងអស់គ្នាហើយចាប់ពីថ្ងៃទី7ទៅយើងនឹងចាប់ផ្ដើមដំណើរការក្លឹបរបស់យើងហើយយើងនឹងសិក្សាជាមួយគ្នាហើយយើងនឹងទៅជាមួយគ្នាចាំមើលអ្នកលក់អនឡាញរបស់យើងនឹងរីកចម្រើនកម្រិតណានៅពេលដែលយើងចូលជាមួយនឹងក្លឹបអ្នកលក់អនឡាញជាមួយខ្ញុំហើយនឹងលោកគ្រូធារ៉ាហើយនឹងមានបងបងផ្សេងទៀតក៏ចាំជួយពីក្រោយអញ្ចឹងទាំងអស់គ្នាចាប់អារម្មណ៍អាចទៅលាក់លេខនៅខាងក្រោមទាំងចង់បានសភៅក៏អាចទៅលាក់លេខបានចង់ចូលរួមជាសមាជិកក្លឹបក៏អាចទៅលាក់លេខបានអញ្ចឹងខ្ញុំនឹងឲ្យក្រុមការងារខលទៅកាន់អ្នកទាំងអស់គ្នាវិញហើយកម្មវិធីសិក្ខាសាលានេះនឹងធ្វើឡើងនៅ CJCC នៅថ្ងៃទី7សង្ឃឹមអ្នកទាំងអស់គ្នានឹងចូលរួមហើយយើងនឹងចូលជាសមាជិករបស់ក្លឹបយើងហើយយើងនឹងរៀនសូត្រជាមួយគ្នាតទៅចាប់ពីថ្ងៃទី7ខែមិនិនាឆ្នាំ2020នេះរហូតទៅដល់ថ្ងៃទី7ខែមិនិនាឆ្នាំ2021អញ្ចឹងក្នុងមួយឆ្នាំនេះខ្ញុំមាននឹងលោកគ្រូធារ៉ានឹងនៅជាមួយអ្នកអរគុណនៅក្នុងក្រុមមួយនេះអរគុណសម្រាប់ការទស្សនាវីដេអូហើយអរគុណច្រើនសម្រាប់ការតាមដានវីដេអូកន្លងមកហើយសង្ឃឹមថាការលក់របស់អ្នកទាំងអស់គ្នានឹងរីកចម្រើនប្រឹងប្រែងបន្តទៀតនឹងរីកចម្រើនជាមួយគ្នាអរគុណច្រើន